បាទសួស្តីបងប្អូនអរគ្នាថ្ងៃនេះខ្ញុំធ្វើវីដេអូមួយពាក់ព័ន្ធជាមួយនឹងម៉ាស៊ីនបោកយើងចង់តពូតសុតយើងអត់ចង់បោកឯងមានតែយើងបោកខាងក្រៅឯងចង់ពូតមានអាវសើមអីចឹងដល់ដោយសារបងម្នាក់គាត់ខមមិនសួរខ្ញុំមានពេលធ្វើវីដេអូខ្ញុំទៅចង់ភ្នំដែរអញ្ចឹងរបៀបពូតសុតស្រួលទេយើងដាក់កៅហ្មងដាក់កៅក្នុងហ្នឹងអាហ្នឹងសម្រាប់ទ្វារពីលើខ្ញុំដឹងគាត់សួរទ្វារជំនាញទ្វារពីលើបែរទ្វារពីលើអញ្ចឹងយើងចុច power នេះមកយើងចុចពាក្យ spin នេះមកហើយចុច start យកបណ្ដោយប៉ុន្តែបើយើងចង់ពូតឲ្យយូរយើងចុចឲ្យចប់អត់ទេចុចនេះហើយនេះមានន័យថាវាពូតខ្លាំងmid low នេះវាពូតខ្សោយ mid នេះពូតខ្លាំងហើយយើងចុច start មកវាពូតឲ្យប៉ុន្តែពូតនឹងយកពេលតិចទេប៉ុន្តែបើយើងចង់ពូតឲ្យយូរបន្តិចមកយើងមានពូតធំហើយយើងចង់ស្ងួតល្អអីតែពីកន្លះម៉ោងអីទៅយើងចុចដូចគ្នាដែរចុចបើកម៉ាស៊ីនហ្នឹងមកហើយយើងចុច right spin នឹងចុចចប់ហ្នឹងសាប់ម៉ាស៊ីនមាន air dry បើថាអត់មានទេយើងពូតធម្មតាទៅប៉ុន្តែបើយើងមាន air dry ហ្នឹងមានស្ងួតដោយខ្យល់វាអត់ស្ងួតទេវាពូតដោយប្រើខ្យល់អញ្ចឹងយើងចុចមកវាចេញលេខ30យើងចុចឲ្យយូរចេញលេខអញ្ចឹងបើយើងចង់អានេះរយៈពេលកន្លះម៉ោង30ហើយបើយើងថែមនាទីទៀតយើងចុចមួយទៀតមករយៈពេល1ម៉ោងអញ្ចឹងវាពូតតរយៈពេល1ម៉ោងចុចមួយទៀត1ម៉ោងកន្លះ2ម៉ោងអញ្ចឹងអស់ច្រើនផុតត្រឹម2ម៉ោងអាហ្នឹងប្រសាប់កម្មវិធីម៉ាស៊ីនមាន air dry បើអត់មាន air dry ទេយើងចុចធម្មតាមកហើយយើងចុច start មកវាពូតហើយចឹងម្ដងទៀតបើយើងចង់ពូតយើងចង់ប្រើកម្មវិធី function air dry ក៏បានចង់ពូតធម្មតាក៏បានដែរភាគច្រើនម៉ាស៊ីនខ្លះមាន air dry ម៉ាស៊ីនខ្លះអត់មានអញ្ចឹងមកសម្រាប់ម៉ាស៊ីនអត់មានយើងចុចបើកម៉ាស៊ីនមកពី power ហ្នឹងពី spin នេះមកយើងចុច start យកបណ្ដោយបើយើងចង់ថែមនាទីយើងចុច high មកយើងចុច start មកនេះអញ្ចឹងចុច power ចុច spin ចុច start ដើម្បីឲ្យដំណើរការម្រាមដៃខ្មៅមិនខ្មៅដោយសារនេះខ្មៅបើឆ្នោតងាមុនចលក់ពណ៌ទៅខ្មៅអញ្ចឹងយើងមើលម៉ាស៊ីនមកវាពូតអត់មើលត្រឹមនាទីប៉ុណ្ណឹងក៏បាននាទីត្រឹម1នាទី2នាទីយើងដឹងហើយបើនេះដោយសារខ្ញុំដាក់ឲ្យចង់ដឹងថាវាពូតមែនអត់ហើយអត់មើលច្បាស់ហ្នឹងឬក៏តេស្តខ្លួនឯងក៏បាននេះម៉ាស៊ីនជាគាត់យកមកធ្វើហើយអញ្ចឹងវាបំផុតទឹកចេញអស់ហើយវាធ្លាក់នាទីដល់សល់លេខ10មិញវាដល់4នាទីវាធ្លាក់នាទីនៅពេលដែលវាអស់ទៅវាធ្លាក់នាទីវាចាប់ដើមពូតហើយអញ្ចឹងអាហ្នឹងពូតសុតបើយើងមានភួយក្រៅយើងប្រើកម្មវិធី air dry ទៅកន្លះម៉ោងអីបានទេមកថាយើងថាំងកន្លះម៉ោងអត់សុខចិត្តទេតាមទស្សនៈអីវាមានភួយធំអីយើងដាក់កន្លះម៉ោងទៅ1ម៉ោងអីបានទេកុំដាក់យូរពេកទៅសាច់កណាត់អស់ហើយសម្រាប់អីប៉ងអីបានទេប៉ុណ្ណឹងវាពូតទេវាចាប់ដើមពូតទេត្រឹម3នាទីហ្នឹងបានហើយបងប្អូនគាត់ចង់លឿនចង់មើលត្រឹម1នាទីអីបានបាទសូមអរគុណបាទ